รยองตายทัดขนงสกสันตุกสกสันนันคายกำปงทมโรงกาบ่องพลิดบ่องพลายอาณาธปไตยปรดเจ้าประกันอาญาโทหนึ่งมันตรจำเนียงบ้านคบคัดจมวยชมุ่นដាក់លក់ទំនិញតាមរយៈអេបសាទំនើបចំណាយតិចចំណេញច្រើនយោងតាមសេចក្តីរាយការណ៍របស់ប្រជាពលរដ្ឋបានឲ្យដឹងថានៅយប់ថ្ងៃទី7ខែសីហាឆ្នាំ2022ជនល្មើសមួយចំនួននៅតែបន្តដឹកជញ្ជូនឈើយ៉ាងអនាធបត័យចេញពីតំបន់ព្រៃអង្តែនស្ថិតក្នុងស្រុកសន្ទុកនិងស្រុកសណ្ណានខេត្តកំពង់ធំទាំងយប់ទាំងថ្ងៃរាប់សិបគូយន្តចំណាយអាជ្ញាធរនិងមន្ត្រីជំនាញពាក់ព័ន្ធហាក់មិនមានវិធានការចុះបង្ក្រាបនោះទេបញ្ហានេះបានធ្វើឲ្យប្រជាពលរដ្ឋរិះគន់និងចោទប្រកាន់លើអាជ្ញាធរនិងសមត្ថកិច្ចជំនាញពាក់ព័ន្ធថាបានខុបខិតគ្នាជាប្រព័ន្ធដើម្បីបើកភ្លើងខៀវឲ្យក្រុមឈ្មួញកំទេចព្រៃអង្តែនជាង 30,000 ហិកតានេះឲ្យคล้ายជាព្រៃរិចរិលឈានដល់ប្រើគ្រឿងចាក់ជន់កំទេចព្រៃឲ្យស្អាតដើម្បីកែច្នៃដីដាំស្វាយចន្ទីហើយយកធ្វើជាកម្មសិទ្ធិតែម្ដងនេះបើយោងតាមការលើកឡើងរបស់ប្រជាពលរដ្ឋរស់នៅក្នុងតំបន់នោះលោកតំណែងរបស់លោកអ្នកតាមរយៈអេបសាទំនើបចំណាយត្រឹមតែ $29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបសាទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ